ធំដល់បាទសួស្តីបាទ friend channel YouTube Mr. Wave និង friend channel YouTube ពូវ៉េទាំងអស់គ្នាបាទថ្ងៃនេះអត់មានបានទៅធ្វើវីដេអូស្តីពីបាសទេថ្ងៃនេះអាប់ឡូតវីដេអូបាទនឹងវាស្រែវាស្រែតើស្អែកបានចុះរោងមួយថ្ងៃទី10នេះចុះរោងចាំមើល Mr. Wave ធ្វើវីដេអូទៀតតែឥឡូវនេះក្តៅមែនទែនកាមេរ៉ាអត់ច្បាស់ទៀតអូ my god អូជាអង់គ្លេសទៀតអឺនឹងហើយវីដេអូនេះផងដែរបាទក៏ព្រមសូមប្រាប់ជាព័ត៌មានមកព័ត៌មានដល់ friend ទាំងអស់គ្នាផងដែរបាទតិចទៀត friend តិចទៀត channel YouTube Mr. Wave DJ មកខ្មៅហ្នឹង upload តែវីដេអូបတ်ចម្រៀងទេហ្នឹងហើយMr. Wave នឹង upload វីដេអូស្ដីអំពីបាសនៅក្នុង channel YouTube ពូ Wave វិញដោយសារតែ channel YouTube របស់ Mr. Wave មានជនខើខូច hack យកលេងចឹងទៅវាប្រហែលតិចអត់ទេអត់ទេទៅនេះអ្នកព្រោះព្រោះរយ៉ៃខ្ញុំវិញអង្គុយមើលរឿងសិចឯងក្លាប់ YouTube ហើយអូអានេះភូមិໄພមានភូមិໄພមានមិនធ្វើនេះព្រោះហត់អីដល់នេះសម្រាប់ឈប់មើលរឿងសិចទៀតអឺលឺសូសលេងបាទ